អរគុណដែលមេដឹកនាំខ្មែរដឹកនាំប្រទេសឲ្យសេរីភាពប្រជាពលរដ្ឋអាចធ្វើអ្វីបាននោះជាភាពប្រសើរខ្ញុំនិយាយអញ្ចឹងក្រុមប្រឆាំងគេជេរខ្ញុំគេថាខ្វាក់ភ្នែកអត់ខួរក្បាលប៉ុន្តែអ្នកដែលបើកភ្នែកមានខួរក្បាលហ្នឹងចិត្តចង្អៀតចិត្តពួកគាត់ចង្អៀតហេតុអីបានខ្ញុំនិយាយហ្នឹងមានន័យថាក្រុមគាត់នេះចង់រស់នៅក្នុងប្រទេសហ្នឹងហើយកំចាត់អ្នកដទៃដែលឲ្យគេហ្នឹងមិនដែលមិននិយាយដូចខ្លួនហ្នឹងมันអាចរស់នៅក្នុងប្រទេសរបស់ខ្លួននឹងបានណាបងប្អូនអញ្ចឹងក្រុមនេះបេះដូងចង្អៀតណាស់បាទបេះដូងចង្អៀតណាស់បើយើងបេះដូងទលាយហើយតាំងខ្លួនសុទ្ធតែជាអ្នកចេះប៉ុន្តែនិយាយរកតែចំណុចអវិជ្ជមានជន់ពន្លិចប្រទេសជាតិខ្លួនខ្ញុំមិនដែលឃើញប្រជាពលរដ្ឋពេញមួយប្រទេសគេមើលឃើញនៅទង្វើអាក្រក់របស់ទាហានថៃធ្វើបំពេញមកលើកម្ពុជាបែរជាក្រុមនេះនាំគ្នាសាទរនឹងទាហានថៃទៅវិញជាពិសេសលោកសំរងស៊ីកោតតែគាត់និយាយសរសើរទាហានថៃគេបាញ់កំភ្លើងចក់ចំគាត់និយាយអត់ចេះមានបេះដូងឈឺចាប់អំពីគេជន់ឈ្លីប្រទេសជាតិខ្លួនអោះមានតែត្រេកអរទៅវិញខ្ញុំឃើញអញ្ចឹងខ្ញុំអស់លីងហ្មងពីក្នុងខ្លួនខ្ញុំថាចំមានមនុស្សប្រភេទអញ្ចឹងដែរពេលដែលគេឃើញពេលដែលយើងឃើញគេផ្សព្វផ្សាយនៅក្នុងសង្គមព័ត៌មានសង្គមថៃទម្លាក់ក្របតាមដ្រូនធ្លាក់លើលានដ្ឋានរបស់ទាហានយើងទឹកភ្នែកយើងហូរឈឺចាប់គេបែរជាសោចណាបងប្អូននិយាយដល់ទឹកភ្នែកហូរហ្នឹងខ្ញុំឃើញជនជាតិអ៊ីរ៉ង់ហ្នឹងមេដឹកនាំអ៊ីរ៉ង់ហ្នឹងនិយាយទាំងឈឺចាប់ពួកគាត់និយាយទាំងឈឺចាប់ការដែលគាត់និយាយទាំងឈឺចាប់ហ្នឹងទី1គេចោទប្រកាន់លៀបពណ៌ពួកគាត់ទី2គេសម្លាប់ពួកគាត់រង្គាលហើយគេចោទថាអូខេបងប្អូនណាទី1ចោទថាផលិតអាវុធប្រល័យលោកទើបមានសង្គ្រាមទី2ផ្ដាច់ការពេកទើបមានសង្គ្រាមឥឡូវរបបអក្រិតរបបអក្រិតជនរបបអក្រិតកម្មរបបអក្រិតកម្មគេចោទថាក្រុមពួកគាត់នឹងជាក្រុមភេរវកម្មសុទ្ធតែជាភេរវជនទាំងអស់លៀបពណ៌ដើម្បីអីសម្លាប់ទៅគ្មានទោសបងប្អូនណាសម្លាប់ទៅគឺគ្មានទោសដល់ពេលដែលយើងឃើញអញ្ចឹងណាអាណោចធម៌អាណោចធម៌ហ្នឹងអ៊ីរ៉ង់គេមានអាវុធក្នុងដៃផងបងប្អូនអញ្ចឹងបានថាសង្គមបច្ចុប្បន្នមិនមែនដូចសង្គមពីមុនទេសង្គមបច្ចុប្បន្ននេះគឺអ្នកណាខ្លាំងអ្នកនឹងគ្រប់គ្រងបងប្អូនណាអញ្ចឹងត្រឡប់មកប្រធានបទយើងវិញអង់គ្លេសបារាំងអាល្លឺម៉ង់អ៊ីតាលីនីឌឺឡែនរួមទាំងជប៉ុនដែរកាណាដាទៀតតែស្ម័គ្រចិត្តទៅជួយអាមេរិកហ្នឹងណាហេតុអីបានគេស្ម័គ្រចិត្តទៅជួយអាមេរិកគេចង់ដោះស្រាយបញ្ហាហ្នឹងឲ្យលឿនពីព្រោះអីគេយល់ឃើញថាបើសិនជាមិនទៅព្យាយាមទៅជួយដោះស្រាយទេការអស់បន្លាយនឹងយូរមនុស្សនឹងស្លាប់កាន់តែច្រើនសេដ្ឋកិច្ចពិភពលោកនឹងរលំខ្លាំងទៅ មែនតើហើយដោះព្យាយាមលើកមកវិញក៏លើកអត់រួចអញ្ចឹងពេលនេះគេចង់ក៏ដោយមិនចង់ក៏ដោយគឺគេត្រូវតែទៅធ្វើសួរថាអង់គ្លេសបារាំងអីអីហ្នឹងគេចង់ទេអត់ចង់ទេអញ្ចឹងប្រទេសទាំងអស់ហ្នឹងគេជំនុំគ្នាគេគិតគ្នាទៅគឺថាធ្វើទៅធ្វើឲ្យចប់ទៅធ្វើឲ្យចប់ទាំងអស់គ្នាទៅទើបបានចប់បើអត់ទៅធ្វើទាំងអស់គ្នាទេអត់បានចប់ទេមានន័យថាម៉េចមានន័យថាពេលទៅធ្វើទាំងអស់គ្នាទៅហើយនិយាយពាក្យតែមួយទៅកំចាត់អ៊ីរ៉ង់រួចអស់ហើយនិយាយពាក្យតែមួយទៅថាជាក្រុមភាវរជនជាអ្នកបង្កើតអាវុធបល័យលោកជាជនផ្ដាច់ការអញ្ចឹងបោះសម្អាតអ្នកដែលធ្វើអត់មានទោសអ្នកដែលធ្វើនឹងអត់មានទោសទេហើយអ្នកដែលបង្កសង្គ្រាមនឹងក៏មិនជាប់ពាក់ព័ន្ធដែរដល់ពេលដែលបងប្អូនអង្គុយពិចារណាហើយបងប្អូនមើលឲ្យជ្រៅទើបបងប្អូនយល់ដឹងថាសង្គមឬពិភពលោកឥឡូវនេះច្បោកច្បល់អញ្ចឹងបាទប៉ុន្តែអ្នកទាំងអស់នោះដឹងនៅក្នុងចិត្តទាំងអស់អង់គ្លេសក៏គេដឹងបារាំងក៏គេដឹងណាកាណាដាក៏គេដឹងមានតែប្រទេសមួយទេមានដឹកនាំប្រទេសមួយទេដែលគាត់អត់បន្លំអេស្ប៉ាញក៏អត់បន្លំទេក៏អត់បន្លំទេគាត់ប្រកាសខ្លួនគាត់ថាគាត់ឈរជាមួយនឹងប្រជាពលរដ្ឋប៉ាឡេស្ទីនដែលត្រូវគេធ្វើបាបគាត់ឈរជាមួយនឹងប្រជាពលរដ្ឋអ៊ីរ៉ង់ដែលត្រូវគេសម្លាប់គាត់អត់ចូលរួមក្នុងសង្គ្រាមនោះទេគាត់ថាគាត់អត់អាចធ្វើបានទេបាទប៉ុន្តែប្រទេសធំៗដទៃគេទៅធ្វើនឹងគឺគេចង់បញ្ចប់ឲ្យលឿនបាទចឹងបងប្អូនយើងទាំងអស់គ្នាយើងជាប្រជាពលរដ្ឋសាមញ្ញយើងអត់ដឹងថាធ្វើអីកើតទេយើងមានតែបួងសួងទៅព្រះទៅសង្គ្រាមនឹងចប់ទៅហើយអ្នកណាដែលនៅរស់ជីវិតអ្នកនោះសំណាងហើយបាទ